មុំទៅនេះថ្ងៃនេះគាត់ទៅជាកង្ហាលធម្មតាទេអត់សូវមានអីពិសេសអីណាស់ណាទេឥឡូវមកមួយទៀតហើយមួយទៀតទេអានេះខ្ញុំបានមកពី Twin Collection ម្ដងអញ្ចឹងកាត់នេះក៏អីពេញនិចកាត់ទៅតែចេញហាស្អីណាអូនេះក៏អីចុះនេះស្អីនេះសម្រាប់ដាក់ជើងមែនមុំទៅនេះខ្ញុំដឹងអានេះប៉ាអ៊ីប៉ុន្តែអានេះខ្ញុំអត់ដឹងថាស្អីទេនេះអានេះគេដាក់ទៅបូមបានស្អាតអស់គ្នាបូមបានខ្លាំងក៏ទាស់តែថ្លង់សំឡេងឡើងតែហឹងនេះគេមានក្បាលឲ្យដូរច្រើនខ្លាំងមែនតើអ្នកគ្នាដូរតាមក្លុកកលៀតអីចឹងតើនេះអានេះបូមខ្លាំងហ្មងអូកម្លាំងម៉ាស៊ីនបូមវាខ្លាំងអ្នកគ្នាល្អតើថាថ្លង់មែនតើអូកង្ហាលដកបានវែងណាកង្ហាលកវែងនេះគួរឲ្យខ្លាចខ្ញុំហៅកង្ហាលព្រាយថ្ងៃនេះគាត់ទៅជាកង្ហាលធម្មតាទេអត់សូវមានអីពិសេសអីណាស់ណាទេអ្នកគ្នាអានេះអ្នក review ម្ហូបអ្នកអីត្រូវមកអ្នកគ្នានេះរបៀបយើងកាន់ហើយយើងដាក់ទូរស័ព្ទហើយយើងកាន់វាថតណាស្អីណាស្អាតទេដល់ខ្ជូតទេដល់មកដូចឈួតតាមពាក់ទៅនេះរបៀបថាគេចេញពីងូតទឹកគេមិនជូតនេះនេះស្អីអូនេះទុកឲ្យឆ្មាដេកនេះអានេះប្រហែលជាដាក់ចែកដាក់លើកៅអ៊ីលើអីចឹងណាតែខ្ញុំដឹងថាដេកទុកឲ្យឆ្មាដេកចេះលែងដេកថ្មីហើយចឹងអ្នកគ្នាចង់បានអីបានទាំងអស់ហ្នឹងអាចទៅត Twin Collection បានណាអ្នកគ្នានេះខ្ញុំមករៀនគួរប៉ុន្តែទាន់គ្រូអត់ទាន់មកបរៀនចឹងខ្ញុំចង់មកចែកនាឡិកានេះមួយអ្នកគ្នាគឺជា model អានេះខ្ញុំ give away ឲ្យអ្នកគ្នាមកសម្រាប់តែអ្នកនៅក្នុង page របស់ខ្ញុំខ្ញុំលេងតែក្នុង page ឯងចឹងអានេះគឺជា model ថ្មីគឺគេ Slick Lora 3អ្នកគ្នាគេអានេះគឺជា model ដែលទើបតែចេញគឺសម្រាប់នារីមកអ្នកគ្នាចំពោះអេក្រង់វិញគឺច្បាស់ល្អវាប្រភេទជាអេក្រង់ AMOLED ច្បាស់ម៉ត់មកអ្នកគ្នាស្អាតដល់ packaging មកផ្កាជក់ស៊ីនឹងអាវខ្ញុំមកចឹងអានេះគឺខ្ញុំ give away ជាមួយនាឡិកាខាងក្នុងស្អាតយ៉ាងណាខាង case Slick នាឡិកាចេញមកគឺស្អាតស្អាតហ្មងអានេះគឺគេរចនាពិសេសសម្រាប់នារីមកអ្នកគ្នាទំហំមុខតូចស្ដើងត្រឹមតែ42មីលីម៉ែត្រទេអ្នកគ្នាស័ក្តិសមបំផុតសម្រាប់ស្ត្រីអ្នកគ្នាឃើញអត់ស្អាតអានេះដោយសារតែអ្នកក្នុង Facebook page របស់ខ្ញុំឬក៏អ្នកគ្រប់គ្រងខ្ញុំភាគច្រើនគឺគាត់សិតតែស្រីស្រីហ្មងអញ្ចឹងខ្ញុំអត់ឲ្យពួកគាត់ខកចិត្តខកបំណងឯស្អាតអត់ឥឡូវនេះអានេះអ្នកគ្នាមុខងារច្រើនមែនតើអ្នកគ្នាមានខចេញចូលមើលខចេញចូលលើនាឡិកាហើយសំខាន់អានេះការពីជំរាបទឹកបាន50ម៉ែត្រចឹងអ្នកគ្នាពាក់ហែលទឹកពាក់លេងទឹកពាក់ងូតទឹកអីអត់ពិបាកដោះចេញចូលទេអ្នកគ្នាហើយមានមុខងារ NFC ភ្ជាប់ទៅធនាគារទៀតអានេះកាន់តែលយមុនអត់មានទេហើយបើថ្មវិញកាន់រហូតដល់7ថ្ងៃហ្នឹងអ្នកគ្នាហើយយើងអាចមើលមុខងារជូនដំណឹងដូចជាពេលគេរបៀបយើងពេលពុះជិះម៉ូតូពេលមានគេឆានមកយើងអាចមើលលើនាឡិកាបានមានចឹងបានចឹងមើល notification និយាយស្រួលស្ដាប់ណាចឹងខ្ញុំធ្វើការចែកនាឡិកាមួយនេះអ្នកគ្នានៅលើ Facebook page របស់ខ្ញុំដល់លក្ខខណ្ឌអ្នកគ្នាគ្រាន់តែចុច like share របស់ page Kislek Cambodia ដល់អ្នកគ្នា screenshot comment នៅក្នុង post មួយហ្នឹងមកចឹងខ្ញុំ random យករយៈពេល4ថ្ងៃក្រោយអ្នកគ្នានេះចឹងចង់ដឹងថាតើនាឡិកាមួយហ្នឹង Kislek Lora 3ហ្នឹងបានទៅលើណាគេចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងប្រញាប់ចូលរៀនអរគុណច្រើនបាយបាយខ្លីៗអត់សូវបានធ្វើវីដេអូឥឡូវចិត្តបាក់ដប់បាយបាយអ្នកគ្នា